នៅថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2024សម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រិបបណ្ឌិតបានប្រកាសព្រះត្រៃបិដកវចនានុក្រមភាសាខ្មែរសម្ដេចជួនណាតវចនានុក្រមរាជបណ្ឌិតសភានិងជួយកសាងទឹកងទៅតាមសំណាក់របស់ព្រះសង្ឃខ្មែរក្រមនៃខេត្តត្រាវិញនៅថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2024សម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃកម្ពុជានិងសម្ដេចកតេប្រិបបណ្ឌិតបូរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានប្រគេនព្រះត្រៃបិដកសៀវភៅវចនានុក្រមភាសាខ្មែររបស់សម្ដេចជួនណាតសៀវភៅវចនានុក្រមរៀបរៀងដោយរាជបណ្ឌិតសភាកម្ពុជានិងការជួយកសាងទូកងតាមសំណើរបស់គណៈប្រតិភូព្រះសង្ឃខ្មែរក្រមព្រះមន្ត្រីសង្ឃខ្មែរក្រមចំនួន6អង្គនៃខេត្តត្រាវិញសាធារណរដ្ឋសង្គមនិយមវៀតណាមបានដឹកនាំដោយប្រដេចប្រគុណថាច់ញឹកព្រះចៅអធិការវត្តពុទ្ធិគិរីវង្សារាមហៅវត្តស្វាយសៀមថ្មីបាននិមន្តជួបសំណេះសំណាលជាមួយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកតេប្រិបបណ្ឌិតបូរនីហ៊ុនសែននៅភូមិគ្រឹះរបស់សម្ដេចក្រុងតាខ្មៅខេត្តកណ្ដាលនេះឱកាសនេះព្រះដាច់ប្រគុណថាច់ញឹកបានមានថេដិកាជម្រាបជូនសម្ដេចទាំងទ្វេថាគោបំណងនៃការជួបសំណេះសំណាលជាមួយសម្ដេចនេះពេលនេះដើម្បីថ្លែងអំណរគុណដោយផ្ទាល់ចំពោះសម្ដេចទាំងទ្វេដែលបានផ្ដួចផ្ដើមរៀបចំកឋិនទានមហាសាមគ្គីគ្រួសារខ្មែរដង្ហែឈ្មោះទៅកាន់វត្តពោធិគិរីវង្សារាមកាលពីថ្ងៃទី3ទី4ទី5ខែវិច្ឆិកាឆ្នាំ2024កន្លងទៅដែលនេះជាប្រវត្តិសាស្ត្រមួយសម្រាប់ព្រះសង្ឃក៏ដូចជាពុទ្ធបរិស័ទខ្មែរក្រោមនៅខេត្តត្រាវិញព្រះអង្គក៏សូមយកឱកាសនេះថ្លែងអំណរព្រះគុណនិងអរគុណចំពោះសម្ដេចព្រះសង្ឃគ្រប់ព្រះអង្គថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់មហាពុទ្ធបរិស័ទគ្រប់ទិសទីដែលមានសទ្ធាជ្រះថ្លាលះបង់អស់កម្លាំងកាយកម្លាំងចិត្តនិងកម្លាំងទ្រព្យរៀបចំកឋិនទានមហាសាមគ្គីគ្រួសារខ្មែរក្រោមគំនិតផ្ដួចផ្ដើមដ៏ខ្ពង់ខ្ពស់បំផុតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកតេប្រិបបណ្ឌិតបូរនីហ៊ុនសែនព្រមទាំងថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់នៅព្រះរាជាណាចក្រកម្ពុជាដែលបានដង្ហែអង្គកឋិនទានមហាសាមគ្គីគ្រួសារខ្មែរទៅកាន់វត្តពោធិគិរីវង្សារាមហៅវត្តស្វាយសៀមថ្មីខេត្តត្រាវិញកាលពីថ្ងៃទី3ទី4ទី5ខែវិច្ឆិកាឆ្នាំ2024កន្លងទៅនឹងបានប្រគេនបច្ច័យដល់វត្តទាំង142វត្តទៀតដើម្បីទំនុកបំរុងក៏ដូចជាការប្រើប្រាស់សម្រាប់ការកសាងនៅសាសនវត្ថុផ្សេងផ្សេងនៅក្នុងព្រះពុទ្ធសាសនាឲ្យមានការរីកចម្រើនតាំងនៅឋិតថេរអង្គឋានទាននេះក៏ទទួលបានការជួយជ្រោមជ្រែងនិងគាំទ្រពីសម្ដេចមហារដ្ឋសភាធិការថាបដិគុណសូដារីប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាសម្ដេចមហាបវរថាបដិហ៊ុនម៉ាណែតនាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតនិងថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់នៃព្រះសភារដ្ឋសភានិងរាជរដ្ឋាភិបាលដោយមានការដឹកនាំរៀបចំពីសម្ដេចកតេសង្ឃបណ្ឌិតម៉ែនសមនព្រមទាំងមានការចូលរួមយ៉ាងច្រើនកកពីថ្នាក់ដឹកនាំនៃព្រះរាជាណាចក្រកម្ពុជានិងមហាពុទ្ធបរិស័ទខ្មែរគ្រប់ទិសទីប្រកបដោយមហាសទ្ធាជ្រះថ្លាដោយសារតែមានការជួយសម្របសម្រួលពីគណបករដ្ឋនិងប្រជាជននៃសាធារណរដ្ឋសង្គមនិយមវៀតណាមនិងព្រះមន្ត្រីសង្ឃគ្រប់ជាន់ថ្នាក់ផងដែរទើបធ្វើឲ្យការដង្ហែអង្គកឋិនទានមហាសាមគ្គីគ្រួសារខ្មែរដង្ហែទៅកាន់វត្តពោធិគិរីវង្សារាមហៅវត្តស្វាយសៀមថ្មីសម្រាប់បានជោគជ័យតាមបំណងប្រាថ្នាថ្នាក់ដឹកនាំនិងពុទ្ធបរិស័ទខ្មែរគ្រប់ទិសទីប្រកបតដោយសេចក្តីសប្បាយរីករាយនិងអំណរសាទរយ៉ាងក្រៃលែងក្រៅពីការថ្លែងអំណរគុណចំពោះអង្គកឋិនទានកន្លង
ងមកព្រះមន្ត្រីសង្ឃខ្មែរក្រោមទាំង6ព្រះអង្គក៏បានចូលក្រាបបង្គំគាស់សម្ដេចព្រះមហាសង្ឃរាជនិងសម្ដេចព្រះសង្ឃនាយកទាំងពីរគណៈដើម្បីធ្វើកិច្ចវត្តប្រណិប័តតាមទំនៀមនៃព្រះពុទ្ធសាសនានិងការបដិបត្តិធម៌វិន័យនិងការសិក្សារបស់ព្រះសង្ឃខ្មែរក្រោមនៅក្នុងខេត្តត្រាវិញព្រមជាមួយនោះក៏មានជួបសំណេះសំណាលជាមួយសម្ដេចកតិសង្ឃបណ្ឌិតម៉ែនសំអនប្រធានក្រុមប្រឹក្សាជារណសេសាមគ្គីអភិវឌ្ឍមាតុភូមិកម្ពុជានិងលោកបណ្ឌិតចៃបរិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាដើម្បីថ្លែងអំណរគុណអំពីការរៀបចំអង្គធនទានមហាសាមគ្គីគ្រួសារខ្មែរកន្លងមកនិងការសូមជួយគាំទ្រដល់ការសិក្សានិងស្នាក់នៅរបស់ព្រះសង្ឃខ្មែរក្រោមនៅតាមបណ្ដាវត្តនៅក្នុងព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសបុណ្យអុំទូកតែងផ្ទះនៅបុរីមេកុងឡែនទទួលបានកំពូលរថយន្តទំនើបចិត្តធួយ៉ាងថ្មីសន្លឹងជាច្រើនគ្រឿងភ្លាមៗការបញ្ចុះតម្លៃរហូតដល់ $50,000 និងការបន្ថែមជូនម៉ាស៊ីនត្រជាក់ជាច្រើនទៀតសម្រាប់ខែវិច្ឆិកានេះ